Khi mà cha sống lòng an cai, cơ thoát bằng cung, bệ cận na, bệ bát sấm đạch, bệ bà rò mani, nô rô đom xây hạ mani, bệ mà hạc sát, nây bệ rì chi nè chạc Campuchia, nâng sấm đạch bệ mà hạc sát trấy, bệ vô rì mịt đà chịt khmai, nông sợi phíp, xe kết đây thay khăn nô, nâng sụp hẹp mạng cúl, chi tì, cổ rộp sạc rạc đồ khpông khpú bòm phọt. Nhưng mà chắc nên khi nhóm xông lùm ăn cái cơ thoại bằng cốm nâng xông cổ rộp chung điệp xú từ lúc tiết này có chốn tiền khăn nông nâng tế chi tì cổ nâng chi tì mẹ trầy. Chia bàn to từ tiết ní, tu bệ bằng cốm chỉ khi nhóm mà chắc xông lùm ăn cái cơ thoại bằng cốm tách dương tốt nâng tu sân ná bó đà miên bệ rít xa mạp hiếp rộp bó bệ cạn ná bệ hạc sát nây bệ rít này chạc Campuchia đại miên chia bàn to đối to tờ. ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះបានសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជហឫទ័យប្រោសព្រះរាជទានឯកឧត្តមខាលីតអាលីអាប់ឌុលឡាស់អាបេចូលក្រាបថ្វាយបង្គំគាល់ថ្វាយសាតាំងនៅព្រះទីនាំងទេវវិនិច្ឆ័យព្រះបរមរាជវាំងវេលាម៉ោង 11 ព្រឹកថ្ងៃទី 26 ខែតុលាឆ្នាំ 2023 ក្នុងឱកាសដែលឯកឧត្តមត្រូវបានរដ្ឋាភិបាលនៃរដ្ឋកាតាតែងតាំងជាឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់រដ្ឋកាតាប្រចាំព្រះរាជាណាចក្រកម្ពុជា. ក្នុងឱកាសនោះព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រោសព្រះរាជទាននៅការស្វាគមន៍យ៉ាងកក់ក្តៅចំពោះវត្តមានឯកឧត្តមឯកអគ្គរាជទូតតែងតាំងថ្មីនៃរដ្ឋកាតានិងសហការីព្រមទាំងបានប្រោសព្រះរាជទានវត្ថុអនុស្សាវរីយ៍ដ៏មានតម្លៃខ្ពង់ខ្ពស់ជូនឯកឧត្តមឯកអគ្គរាជទូតទទួលបានផ្ទាល់ប្រាក់ដែលជាងចម្លាក់ប្រកបដោយទេពកោសលខ្ពស់របស់ខ្មែរ បានចម្លាក់ដោយដៃរំលឹកនៅក្បាច់ផ្កាភ្ញីតាមចម្លាក់ប្រពៃណីដ៏រុងរឿងរបស់ខ្មែរក្រៅពីនេះបានប្រោសព្រះរាជទានវត្ថុអនុស្សាវរីយ៍ជាសៀវភៅឯកសារស្ដីអំពីព្រះរាជសកម្មភាពនិងព្រះរាជហឫទ័យដ៏ប្រសើរថ្លៃថ្លាបំផុតរបស់ព្រះករុណាព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតឧទ្ទិសចំពោះប្រជាជាតិប្រជារាស្ត្រកម្ពុជា សៀវភៅស្ដីអំពីព្រះរាជជីវប្រវត្តិនិងស្នាព្រះហស្តដ៏ឧត្តមជាប្រវត្តិសាស្ត្ររបស់ព្រះករុណាព្រះមហាវីរក្សត្រព្រះវររតិកបិតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានបំពេញព្រះរាជបូជនីយកិច្ចដ៏អស្ចារ្យបំផុតក្នុងការទាមទារបានមកវិញនៅឯករាជ្យបូរណភាពទឹកដីខ្មែរបានគង់វង្សព្រះអង្គមានព្រះរាជតម្រិះដ៏ភ្លឺស្វាងបំផុត ក្នុងព្រះរាជកិច្ចផ្សះផ្សាបង្រួបបង្រួមជាតិព្រះរាជកិច្ចស្ថាបនាព្រះរាជសមិទ្ធផលកសាងសង្គមមានការរីកចម្រើនរុងរឿងតាំងពីក្នុងសម័យសង្គមរាស្ត្រនិយមរហូតដល់ពេលបច្ចុប្បន្នសៀវភៅស្ដីអំពីព្រះរាជសកម្មភាពក្នុងព្រះរាជពិធីបុណ្យជាប្រវត្តិសាស្ត្រនៃការយាងក្រុងព្រះបរមសិរីរាជសម្បត្តិនៃអង្គព្រះករុណាព្រះមហាក្សត្រនិងសៀវភៅប្រវត្តិព្រះបរមរាជវាំងនៅរាជធានីភ្នំពេញដោយឡែក
ឯកឧត្តមឯកអគ្គរដ្ឋទូតនៃរដ្ឋកាតាបានថ្វាយដង្វាយវត្ថុអនុស្សាវរីយ៍ជាសម្លៀកបំពាក់ប្រពៃណីដ៏ថ្កាន់ថ្កានរបស់ប្រជាជាតិកាតាថ្វាយព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតវត្ថុដ៏មានតម្លៃនេះថ្វាយបង្ហាញអំពីមនោសញ្ចេតនាគោរពដ៏ខ្ពង់ខ្ពស់ថ្វាយព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងនាំមកនូវមិត្តភាពដ៏ជ្រាលជ្រៅសម្រាប់ប្រជាជាតិនៃប្រទេសយើងទាំងពីរព្រះករុណាជាអម្ចាស់ជីវិតលើត្បូងមានព្រះរាជហឫទ័យបេតិសោមនស្សក្រៃលែងសូមទទួលស្វាគមន៍ចំពោះវត្តមានឯកឧត្តមឯកអគ្គរដ្ឋទូតដែលបានអញ្ជើញមកបំពេញភារកិច្ចក្នុងវិស័យការទូតនៅព្រះរាជាណាចក្រកម្ពុជានាពេលនេះដើម្បីបន្តការថែរក្សាពង្រឹងនិងពង្រីកនៅទំនាក់ទំនងនៃចំណងមេត្រីភាពរវាងប្រជាជាតិនៃប្រទេសយើងទាំងពីរកម្ពុជាកាតាជាមិត្តដ៏ប្រសើររបស់កម្ពុជាឲ្យមានការរីកចម្រើនគង់វង្សតរៀងទៅក្នុងព្រះបរមនាមដ៏ខ្ពង់ខ្ពស់បំផុតនៃអង្គព្រះមហាក្សត្ររាជរដ្ឋាភិបាលនិងប្រជាជាតិកម្ពុជាទាំងមូលព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសព្វព្រះរាជហឫទ័យប្រោសព្រះរាជទាននៅការគ្រប់គ្រង 100% ចំពោះការបំពេញបេសកកម្មការទូតរបស់ឯកឧត្តមឯកអគ្គរដ្ឋទូតនៃរដ្ឋកាតានៅព្រះរាជាណាចក្រកម្ពុជាព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះអង្គសព្វព្រះរាជហឫទ័យប្រោសព្រះរាជទាននៅសេចក្តីសង្ឃឹមជឿជាក់យ៉ាងមុតមមចំពោះការខិតខំប្រឹងប្រែងបំពេញការងាររបស់ឯកឧត្តមជាអ្នកការទូតដ៏ឧត្តមឧត្តមរបស់រដ្ឋកាតានៅក្នុងអាណត្តិបំពេញបេសកកម្មរបស់ឯកឧត្តមពិតជាបានធ្វើឲ្យទំនាក់ទំនងមិត្តភាពសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការទ្វេភាគីលើគ្រប់វិស័យរវាងប្រទេសយើងទាំងពីរកម្ពុជាកាតានឹងកាន់តែទទួលបាននូវការរីកចម្រើនរឹងមាំបន្ថែមទៀតឆ្លៀតក្នុងឱកាសដ៏ប្រពៃនេះដែរព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសពព្រះរាជហឫទ័យថ្លែងអំណរគុណដ៏ជ្រាលជ្រៅចំពោះឋានៈដឹកនាំនិងប្រជាជាតិរដ្ឋកាតាដែលបានបង្កើតនូវកិច្ចសហប្រតិបត្តិការល្អជាមួយកម្ពុជាទាំងកិច្ចសហប្រតិបត្តិការទ្វេភាគីនិងពហុភាគីហើយរដ្ឋកាតាបានបន្តជួយឧបត្ថម្ភគាំទ្រយ៉ាងសកម្មលើវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មទេសចរនិងវិស័យអប់រំព្រមទាំងវិស័យសំខាន់សំខាន់ដទៃទៀតរួមចំណែកធ្វើឲ្យការស្ថាបនានៅកម្ពុជាមានកិច្ចដំណើរការរីកចម្រើនជឿនលឿនដោយឥតឈប់ឈរឯកឧត្តមឯកអគ្គរដ្ឋទូតកាតាបានថ្លែងអំណរព្រះរាជគុណដ៏ជ្រាលជ្រៅថ្វាយព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសព្វព្រះរាជហឫទ័យប្រោសព្រះរាជទាននៅកិត្តិយសដ៏ខ្ពង់ខ្ពស់ចំពោះឯកឧត្តមឯកអគ្គរដ្ឋទូតបានចូលក្រាបថ្វាយបង្គំគាល់ថ្វាយសាតាំងក្នុងឱកាសដ៏ថ្លៃថ្លានេះឯកឧត្តមឯកអគ្គរដ្ឋទូតរដ្ឋកាតាបានថ្វាយសេចក្តីគោរពនឹករលឹកពីអេមៀប្រមុខរដ្ឋថ្វាយព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គបានប្រកបនូវព្រះរាជសុខភាពដ៏ល្អបរិបូរណ៍ព្រះជន្មយឺនយូរជាងរយប្រវស្សាដើម្បីគង់ប្រថាប់ជាម្លប់ដ៏ត្រជាក់ដល់ជនរួមជាតិជាបងប្អូនកូនចៅរបស់ព្រះអង្គជារៀងរហូតតទៅឯកឧត្តមឯកអគ្គរដ្ឋទូតបានទូលថ្វាយនូវការបដិញ្ញាចិត្តចំពោះព្រះភ័ក្រព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតថានឹងខិតខំប្រឹងប្រែងយកអស់ពីកម្លាំងកាយចិត្តនិងសមត្ថភាពដែលមានធ្វើយ៉ាងណាឲ្យទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យរវាងប្រទេសយើងទាំងពីរមានការរីកចម្រើនស្និទ្ធស្នាលនិងឋិតថេរជានិច្ចនិរន្តរ៍តទៅព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះអង្គសព្វព្រះរាជហឫទ័យប្រោសព្រះរាជទានពរជ័យមង្គលជូនឯកឧត្តមឯកអគ្គរដ្ឋទូតនិងសហការីសូមបានប្រកបនូវសុខភាពល្អអាយុយឺនយូរនិងសូមឲ្យឯកឧត្តមឯកអគ្គរដ្ឋទូតទទួលបានជោគជ័យក្នុងការបំពេញបេសកកម្មការទូតដ៏វិសេសវិសាលរបស់ឯកឧត្តមនៅព្រះរាជាណាចក្រកម្ពុជា
tam rồi dạ này vật tầm miền ai cũng đắm ai ạ kẻ rì cho tốt. Bà rác cả rồi nà chì ăn bà chắc chì vật lưu tạ bốn, chì tì xa cả rạc đọc bông khu vụ bông phốt. Bạn bà rác bà rì cho tiến, nếu bà rì bàn đám xa xù sọc tốt. Bà rì hạ rì tay nực rồi lực, thoái ê mìa bà mộc rốt, nâng chún thả nạ đặc nôm nây rọt cả tá. Bà gọp đói mà nô sinh chê tà nà mật tập hiếp chì phía tà rác. Đó chỉ riêng trời thảm tiết, xâm rạp bà chì chết nây bà tế dương tàng bì. ទស្សនិកជនជាទីគោរពព័ត៌មានព្រះរាជកម្មភាពរបស់ព្រះករុណាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគ្រប់ស្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងដែលស្ដេចយើងទតនឹងទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះខ្ញុំម្ចាស់នាងខ្ញុំសូមលំអរកាយក្រថ្វាយបង្គំលានិងគោរពជម្រាបលា